ខ្ញុំនេះព្រាវកុំបពេលពេលគេគេជាវគេបើមកដល់ហើយកុំមកទាសុំស៊ីកោដល់ទៅលោកកំរាចេញដល់សំលេងទៀតតែគេក៏ច្រិញគាត់ធ្វើអីទៀតទូក៏មកវិញខ្ញុំមិនមានឃ្លានក៏មិនចេញ I don't wanna say it, I don't wanna take it អត់ចង់និយាយទេអត់ចង់និយាយ free អត់ចង់ទៅបៀតបៀនអត់ចង់ទៅគៀបស៊ី But you wanna push me or you wanna leave, don't tie to me. Don't tie to me. យើងមោទនភាពខ្មែរយើងមោទនភាពខ្មែរ មោទនភាពជាខ្មែរ មោទនភាពជាខ្មែរបងវិនវិទូឥឡូវបានមកធ្វើ coach ហើយមុនដំបូងធ្វើជា MC ឥឡូវបានឡើងមកធ្វើ coach អភិវឌ្ឍខ្លួនខ្លាំងមែនតើ It's my idol, bro. បទចម្រៀងគាត់ chill chill ស្ដាប់ទៅ yeah តែមួយ album របស់គាត់ក្រោយនេះរៀងប្លែកបើសិនបើអ្នកទាំងអស់គ្នាមិនសូវស្គាល់បងវិនវិទូទេអ្នកទាំងអស់គ្នាគិតថាគាត់ funny guy ហើយបទរបស់គាត់រៀង chill chill តែបើអ្នកទាំងអស់គ្នារៀង deep ជាមួយគាត់បន្តិចគឺគាត់មាន album មួយដែលនិយាយពី album ហ្នឹងខុសពីគាត់ស្រឡះហ្នឹងដែលយើងឃើញគាត់នៅលើ social media គឺខុសពីគាត់ស្រឡះហ្មង album ហ្នឹងគឺជារឿងពិតដែលយើងឃើញពីមួយជ្រុងទៀតរបស់បងវិនវិទូហើយអ្នកទាំងអស់គ្នាគួរតែចូលទៅស្ដាប់ album របស់គាត់បើសិនជាអ្នកទាំងអស់គ្នាចង់ស្គាល់ពីគាត់បន្ថែម yeah.